ដើរឡើងក្រែមិនចេះជ្រែកទេអានន្តពីដើមគង់នៅពីក្រោយព្រះចាំកាន់ផ្លិតបកថ្វាយបងប៉ុណ្ណាអានន្តអាត្មាទើបនឹងថ្ងៃនេះទេបានចំហៀងព្រះបន្តិចគេដាក់ទៅពីមុខព្រះរហូតប៉ុន្តែបើគិតបើក្នុងគំនូរនៅតែមុខព្រះដដែលអានន្តអាត្មាអានន្តពីមុខព្រះហើយអានន្តពីជំនាន់ព្រះអានន្តឃ្លាំងចាំអានន្តអាត្មាអានន្តឃ្លាំងភ្លេចអញ្ចឹងខ្ញុំបការណាអនន្តដែរប៉ុន្តែអនន្តសើសើទេគ្រាន់តែតំណាងទេប្រគុណម្ចាស់ឲ្យខ្ញុំកណាទទួលប៉ុន្តែនឹកថាបើសិនជាឆ្លោយទៅព្រោះក្តីមិនព្រោះក្តីអភ័យទោសប្រគុណម្ចាស់គ្រប់អង្គនឹងញាតញោមនឹងមេត្តាគង់ឲ្យតែស្ងៀមស្ដាប់យល់ក៏ដោយមិនយល់ក៏ដោយធ្វើឲ្យដូចកំពុងតែយល់អញ្ចឹងទៅញោមណាធ្វើឲ្យខ្មឹងដូចកំពុងតែស្ដាប់យល់ទៅអាត្មាហ្នឹងមានកម្លាំងតាមនឹងដែរស្រុកកេរីវងពីជំនាន់ដើមនឹងល្បីល្បាញខ្លាំងណាស់ផ្នែកខាងសាលាបាលីលោកគ្រូបាលីប្រមាណរូបនៅខាងភូមិភាគខាងកើតនោះសួរប្រវត្តិប៉ាត់រៀនចេញពីស្រុកកេរីវងទាំងអស់អាត្មាទើបមិនស្គាល់ថ្ងៃនេះដែរទេអញ្ចឹងឯងប្រគុណម្ចាស់យកយល់ផងខ្ញុំកណាប់ទូលប្រគិនប៉ណេះបើខ្វះចន្លោះអីមេត្តាជួយបន្ថែមខ្ញុំកណាទៅឆ្លោយប្រគិនឲ្យសួរផងមើលម៉ោងផងណាអង្គម្ចាស់សូមជ្រាបសាធុជារៀបបែអនន្តបើតាមស្ដាប់មើលទៅថាព្រមដែរក៏ប៉ុន្តែព្រមត្រឹម1ម៉ោង2ម៉ោងទេមិនព្រមទួលព្រឹកទេសត្វកាជើងទុកមុនឲ្យហើយប្រហែលជាខ្លាចអន់ខ្លួនយ៉ាងមកទៅបានជាមិនហ៊ានព្រមយូរអីចឹងទេមុនប្រពន្ធនៅសំណួរសូមតមាសកាចំពោះដល់ព្រះភគវន្តមនីអ្នកមោតាសាភវៈវៈតោរហតោសម្មាសម្ពុទ្ធាសាអ្នកមោតាសាភវៈវៈតោរហតោសម្មាសម្ពុទ្ធាសាអ្នកមោតាសាភវៈវៈតោរហតោសម្មាសម្ពុទ្ធាសាអោវសោអនន្តបូនខ្ញុំកណាននឹងសួរអនន្តអំពីសតន3ដកសតន3ដកនឹងបាននៃថាម៉េចអនន្តអ្នកសូមវិសាជនីសតន3ដកបាននៃថាព្រះសោតណអង្គម្ចាស់សូមជ្រាបសាធុជ្រាបាយព្រះសោតអរជាព្រះសោតនឹងមានប្រមាណក្ពីទៅអនន្តសូមវិសាជនីព្រះសោតនឹងមាន5កម្ពីសូមជ្រាបសួរប្រមាណឆ្លើយប៉ុណ្ណឹងហើយ5កម្ពីនឹងមានកម្ពីអីខ្លះដែរអនន្តសូមវិសាជនីមានកម្ពីទីខនិកាយហើយមជ្ឈមនិកាយនោះ2ហើយសង្យុត្តនិកាយនោះ3អង្គុត្តរនិកាយនោះ4ខត្តកនិកាយនោះ5បើមិនជឿទៅឆែកមើលក្នុងទូសូមនិមន្តជ្រាបឲ្យទៅឆែកមើលរួចនរណាទៅមើលតាន់បើនៅឯនេះហើយអីចឹងទីខ្ញុំកណាស្ដាប់បានហើយកពីដែលអនន្តអ្នករាប់បាញ់មិញហើយចុះបើសរុបជាធម្មខណ្ឌមានប្រមាណដែរអនន្តសូមអរតនីឆ្លើយមាន21000ធម្មខណ្ឌសូមនិមន្តជ្រាបសាធុជ្រាបហើយអនន្តអ្នកបៃចឹងទេយោងទៅតាមកម្មវិធីបុណ្យក្រំតែប្រុកក្នុងឋានៈខាងដើមខាងដើមជាលំនាំបណ្ដោះនៅក្នុងសតន13ដកមានប្រមាណជា5កម្ពីបាញ់មិញហ្នឹងអីចឹងនេះខ្ញុំកណាសួរត្មងព្រោះនិមន្តចូលមកបាញ់មិញហ្នឹងឃើញត្មងឃើញពុទ្ធរូបហើយបានស្ដាប់ឮសំឡេងពីថ្ងៃមកនឹងប្រពៃពិធីពុទ្ធាពិស័យអីសពគ្រប់បែបយ៉ាងទាំងអស់អញ្ចឹងខ្ញុំកណាឆ្ងល់ឆ្ងល់ថាពុទ្ធរូបនឹងកើតឡើងពីកាលណាមកដែរអនន្តអ្នកសូមអរតនីឆ្លើយពុទ្ធរូបនឹងកើតឡើងតាំងពីជាងធ្វើមកណាអង្គម្ចាស់សូមជ្រាបកើតតាំងពីជាងធ្វើឆ្លើយរកតែកន្លែងត្រូវត្រូវហើយកើតត្រឹមវិជាងធ្វើក៏ប៉ុន្តែមិនទាន់ចំអញ្ចឹងមើលអនន្តអ្នកឆ្លើយកន្លែងចំមើលសូមអរតនី
ពុទ្ធរូបថ្មកែវនឹងសួរពុទ្ធរូបអង្គណាទេញោមណាបណ្ណប្រហែលជាស្មានមើលទៅសួរពុទ្ធរូបថ្មកែវហ្នឹងខ្ញុំកណាចោះទៅមើលដល់កន្លែងគេយកនៅខេត្តពោធិ៍សាត់ទៅស្រុកកវ៉ាញបើមិនទៅទៅមើលឃុំស្ត្រែឃុំសំរោងស្បូវរីចតកែធំផ្ទះតកុកភូមិអូហើយជាងនៅភ្នំបត្រាឯណោះកន្លែងគេម៉ៅការធំណាស់គេឆ្លាក់ថ្មកែវហ្នឹងនៅកន្លែងនោះហើយបានដឹកមកចែកចាយសាខាពេញស្រុកខ្មែរប៉ណ្ណឹងមិនដឹងចង់សួរថាពុទ្ធរូបអង្គហ្នឹងឬក៏ពុទ្ធរូបដែលនៅលើបល្ល័ង្កឯខ្ញុំកណាក៏សូមឆ្លើយប្រគិនថាការដែលឆ្លាក់តតមកនឹងយកលំនាំតាមបុរាណកាលព្រះអង្គគង់ប្រជន្មនៅអត់ទាន់មានពីណាឆ្លាក់ទេមានកពីមួយកពីអសរគេទេគេថាកាលនោះព្រះអង្គចេះតែនិមន្តឆ្ងាយបសេនតិកោសលនឹកសូមឲ្យគេឆ្លាក់ម្ដងធ្វើពីក្លឹមច័ន្ទហើយអាត្មានឹងនឹងការសិក្សាដតីទៀតរមើលទៅក្លឹមច័ន្ទនឹងវាអត់មានឃើញប៉ិតប្រកបអញ្ចឹងក្រោយពីព្រះអង្គបរិនិព្វានទៅ400ឆ្នាំមានស្ដេចម្ដងនោះឈ្មោះថាកនិស្កៈមានទីប្រឹក្សាមួយនោះឈ្មោះអស្វៈខោសៈដែលជាជនជាតិក្រិចហើយគេប្រកែលទ្ធិព្រាហ្មណ៍ណាស់ដល់គេមកចូលសាសនាគេចិត្តបញ្ញុះព្រះអង្គពួកហិណ្ឌូពួកព្រាហ្មណ៍គេមានទេវរូបពោជាណាព្រះពុទ្ធសាសនាយើងអត់មានទេអញ្ចឹងគួរធ្វើហ่ะអញ្ចឹងក៏យល់ព្រមគ្នាចាប់ផ្ដើមកសាងរូបរាងជាព្រះពុទ្ធនឹងឡើងមកនៅក្នុងពុទ្ធសករាជកន្លងទៅ400ឆ្នាំណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបឲ្យតណ្ណឹងបានចប់បានចំកន្លែងដែលចង់បានអូចមិនហ្នឹងអនន្តអ្នកឆ្លើយថាចេះតែឆ្លាក់មកតតគ្នាតាំងអំពីពុទ្ធសករាជមានប្រមាណជា400ឆ្នាំខ្ញុំកណាចង់ដឹងតទៅទៀតថាចេះថាយោបសនាជាការរចនាឆ្លាក់តតគ្នាមកអញ្ចឹងបើចែកជាລະបៀបមានប្រមាណລະបៀបអនន្តអ្នកសូមរតនីឆ្លើយផានតេថេរៈបើរៀបបើរាប់របៀបក្តោបធំមាន2បើក្តោបរាយតែមួយមានដល់8 9ឯណោះសូមនិមន្តជ្រាបក្តោបធំមាន2ហើយដល់2ក្តោបរាយមានដល់8 9អញ្ចឹងគូសួរតាមុនយកសួរកន្លែងតិចក៏សួរកន្លែងច្រើនអញ្ចឹងសួរកន្លែងច្រើនណាស់មើលណាឲ្យអន់កម្លាំងតិចអោសណាស់អ្នកបាទអ្នកឆ្លាតយ៉ាងនេះតាហើយចុះប្រមាណជា8 9របៀបនឹងរបៀបអីខ្លះរបៀបបិចទៅអត់ដល់អ្នកឆ្លើយមកមើលសូមវិសាច់ជានីនេះក៏វែងល្អម្ល៉េះតាសវចនាងអហង្គសត្វាមហាកសបេនៈលឺហើយស្នោសោសៀងពវាចាថ្លាថ្លែងជាបុច្ឆាសួរមនុស្សខ្ញុំប្រកាសរណាមិនយូរឡើយនឹងលើកចម្លើយឆ្លើយឆ្លើយតបទៅវិញរូបពុទ្ធដែលគេធ្វើជាពីររបៀបឯញោមណាគេហៅថាជាគំនូមួយជាចម្លាក់មួយជាគំនូគេហៅថាបត្យភាសាបាលីថាបត្យប្រែមកថាស្នាមស្នាមគេគូសរសេរអក្សរបហើយនឹងតអានតាមខ្មែរបតព្រះបត្យយូយូទៅជាព្រះបតយូយូលើតែប្របតហើយតែខ្ចីប្របតលោកមកសោតមុនហើយដល់អាសួរប្របតហ្នឹងទៅអាព្រះហ្នឹងគេមូលកើតគេបតកើតហ្នឹងបានគេហៅព្រះបតទៅឯណាណោះទៅវិញអញ្ចឹងនៃទី1គំនូនៃទី2ចម្លាក់ចម្លាក់ហ្នឹងគឺគេឆ្លាក់ពីឈើពីថ្មអញ្ចឹងក្តោបធំមាន2ហ្នឹងប៉ុន្តែដល់យើងយក1យកមកពង្រាយថាទោះបីថាឆ្លាក់ក៏ដោយឬគូក៏ដោយមាន8ឬ9រចនាបថបានន័យថាប្រភេទបែបខែនទី1ឲ្យឈ្មោះថាវិតរកមុទ្រាគឺព្រះអង្គសមាធិដាក់ពហោះស្ដាំលើពហោះឆ្វេងប្របាទស្ដាំលើប្របាទឆ្វេងខ្មិចបណេតនិងសមាធិទី2គេហៅថាមេរវិជ័យព្រះអង្គទ្រង់ខ្ចាញ់មេដាក់ពហោះស្ដាំសំយងចុះពហោះឆ្វេងនៅលើប្របាទឯទី3ឲ្យឈ្មោះថាបត្រាទានមុទ្រាគឺរូបព្រះអង្គគង់ឈរអោបាទបណ្ដាតឯទី4ឲ្យឈ្មោះថាធម្មចក្រមុទ្រាគឺព្រះអង្គទ្រង់សំដែងធម្មចក្រដែលលើកពហោះឡើងនឹងមានជាកាយវិការផង
ឯចំណាយខាងទី5ហៅទសយនៈមុទ្រាគឺព្រះអង្គទ្រង់ផ្ទុំទៀងទៅខាងស្ដាំឬក៏បរិណពានឯចំណាយទី7អភ័យមុទ្រាគឺព្រះអង្គប្រទានអភ័យរៀបរហ័សចេញក្រៅញោមណាទោះជាឈរក្តីប្រភ្នែនក្តីឯចំណាយខាងទី7វរៈមុទ្រាព្រះអង្គប្រទានពរព្រះអង្គសំយងពហោះចុះក្រោមរៀទៅក្រៅឯចេះឯចំណាយខាងទី8ដូចយើងកំពុងតែឃើញគឺព្រះអង្គប្រក់នៀកឯព្រះពុទ្ធរូបមកបែបទៀតដែលហៅថាទី9នោះយើងឃើញនៅលើបល្ល័ង្កគឺតួអង្គព្រះវេអាមិត្រីដែលខាងលទ្ធិមហាយានគេហៅថាពពោធិសត្វអវលោកិតេស្វរៈហើយបើខ្មែរយើងអ្នកហិនយានគេហៅថាពពុទ្ធព្រះវេអាមិត្រីយើងអាចគោរពថ្វាយបង្គំបានដោយយោងធម៌អនាគតាចយេពុទ្ធាសោរតីតាចៈអនាគតាចយេពុទ្ធាអហង្វន្តីនោះពពុទ្ធក្នុងអនាគតក៏ថ្វាយបង្គំដែរនោះខ្ញុំកណារៀបរាប់ប្រប៉ុណ្ណឹងទេត្រូវឬមិនត្រូវខុសឬមិនខុសអីទៅសាកសួរជាងខ្លួនព្រះអង្គចោះសូមនិមន្តជ្រាបសន្តរង្ខោអនន្តោអនន្តឆ្លាតអីយ៉ាងឃើញថារាប់គ្មានចន្លោះអេអាត្មាមិនអសូវអីទេអសូវតែព្រះបតលោកថាប្រទេសយូយូលែងប្រទេសទៅជាប្រវត្តិគេបតទីមួយអញ្ចឹងទៅអញ្ចឹងទៅអីយ៉ាងនេះខ្ញុំកដាស្ដាប់បានហើយក៏ប៉ុន្តែបណ្ដាររចនាបតទាំងអស់ខ្ញុំកដាឃើញចាប់អារម្មណ៍ចាប់អារម្មណ៍តែមែនតែនក៏ប៉ុន្តែមិនទាន់ស៊ូទេខ្ញុំកដាចង់ដឹងថាអីចេះចង់ដឹងថាព្រះពុទ្ធរូបដែលនាំចូលមកកម្ពុជាយើងនឹងពីពេលណាមកហើយមកនោះមករបៀបម៉េចមកដល់គេយកមកឬក៏មកយ៉ាងម៉េចអនន្តៈសូមឆ្លើយមកមើលសូមអរធនីតាសវចនៈអហង្គសត្វាប្រាថ្នានេះកាលបើខ្ញុំកណាជាអនន្តឮហើយនឹងឆ្លើយតបថាបិទ្ធព្រះពុទ្ធរូបកាលដែលកសាងនៅប្រទេសឥណ្ឌានោះទេម៉េចក៏មានក្នុងស្រុកខ្មែរថាមកក្នុងស្រុកខ្មែរតាំងតែពីគេនាំចូលមកម្ល៉េះមកតាមរយៈអ្នកជំនួយនោះខ្លះមកតាមរយៈការខ្មែរយើងចេះធ្វើតាមចំឡងពីគេនោះខ្លះហើយមកតាមរយៈចៃដន្យនឹងក៏មានដែរនេះតាមការសិក្សាស្រាវជ្រាវជាពិសេសនៅកំពង់តាមពលឹងកំពង់ផែអូកៅជាដើមដែលដែនដីអតីតសវណ្ណភូមិជាកំពង់សម្រាប់នាំទំនិញចេញចូលរវាងឥណ្ឌានិងកម្ពុជាមានយកពុទ្ធសាសនាមកសេះសល់ដូចជាសិលាចារឹកនៅវូកាន់ជាដើមអញ្ចឹងមានមកតាមរយៈអ្នកជំនួយផងតាមរយៈមកដោយការយើងធ្វើតាមផងដោយការចៃដន្យផងណាអង្គម្ចាស់តាំងតែពីសាសនាកន្លងទៅប្រហែលជា309ឆ្នាំម្ល៉េះពុទ្ធសាសនាផ្សាយប៉ុន្តែដល់14ឆ្នាំជាង400ឆ្នាំជាងគេចាប់ផ្ដើមធ្វើមកសម័យក្រោយ400ហ្នឹងបើយើងគិតមកដល់500មានពិធីអភិសេកហ្នឹងលោកអាចារ្យដែលអភិសេកហ្នឹងចាប់ផ្ដើមមុនគេគឺពុទ្ធសករាជ500ឆ្នាំអ្នកណាននាំអភិសេកមុនគេគឺអុនៀកសែននៀកសែនថាអ្នកនាំអភិសេកមុនគេស្រែកជាយខុសស្រែកដើម្បីអីស្រែកយកលំនាំតាមពពួកទេវតាពពួកព្រំពពួកនៀកពពួកគ្រុឌជាដើមនោះអញ្ចឹងដល់ព្រះពុទ្ធសករាជ500ឆ្នាំហ្នឹងបានមានពិធីអភិសេកហើយចាប់ពីពេលហ្នឹងមក500ជាងហ្នឹងហើយបានមានមកចូលស្រុកខ្មែរណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយបដិខោអនន្តៈអញ្ចឹងខ្ញុំកណាស្ដាប់បានហើយមិញអនន្តឆ្លើយហើយថាមកតាមរយៈអ្នកជំនួយផងមកតាមចំឡងពីគេផងអត់ឆ្ងល់ទេក៏ប៉ុន្តែឆ្ងល់មកកន្លែងតែអនន្តឆ្លើយថាមកដល់ចៃដន្យអុញមកដល់ចៃដន្យនឹងរបៀបម៉េចមកតាមរបៀបម៉េចទៅអនន្តមកដល់ចៃដន្យសូមអរតនីឆ្លើយបបិទ្ធប្រកាសបៈដោយចម្រើនមកដោយចៃដន្យគឺមកដោយមិនបានព្រៀងទុកណាអង្គម្ចាស់សូមជ្រាបមកដោយមិនបានព្រៀងទុកអុញមកដោយមិនបានព្រៀងទុកនឹងមករបៀបម៉េចអនន្តសូមអរតនីឆ្លើយស្រាប់តែឆឹងឆឹងមកដល់ស្រុកខ្មែរតែហ្មងយើងអត់បាននិមន្តយាងមកផងនឹងមកអញ្ចឹងសូមជ្រាបអេឆឹងឆឹងមកដល់ស្រុកខ្មែររត់តែឆ្ងល់ទៀតបើមិនសួរមិនអស់ឆ្ងល់ដល់រត់តែសួររត់តែឆ្ងល់មើលឆឹងឆឹងមកដល់តាមរបៀបមិនដែរអត់អ្នកសូមឆ្លើយមកមើលសូមអរតនីប្រហែលមិនដែលចូលក្នុងព្រះបរមរាជវាំងទេក៏មិនដឹង
nhôm và hai đại lư đấy và khai mà rọt cọt nâng chia mà rọt đọt rồi bỏ Campuchia dương nâng màu đào chạy đón này vì đám bà nịa cà xe nâng non thơ nâng điên nâng bà nịa cà xe non thơ chồng cò sang bà mong nô cà nóng chồng cò sang bà tới cô phải chà đàn nà khá nì thơ ấy nó dù ấy mà thơ chà nà thấy dù chơi on mà thơ một cà đấy cà đào chế đó là bà anh này nó và nên non nơi một sóc non bị sự cam tiền bắt cho mất vai tầm năng và kinh tầm năng và con mày cha tục nhom cả na tầm nia tự ro thamo hỡi con men tự ro thamo bỏ bay lên nó ra có tới ro thamo nó bạt nôm bị bỏ nôm nó nôm bị bỏ lo đó là tới ro tới từ khôi nhà thamo lo lo do anh ấy cái thầy này là bỏ đại chạ khinh cao mình đi này là bỏ kê bỏ đại chạ là bỏ nên đây là nô kê mà nào thì áp tới đó khôi thamo mà đóng qua đôi sợi đại bài ê mơ xua phụ dạ cầm phôn là nơi cao bây giờ nâng cái thật thơm mô nâng từng nế ơn mình bình ai gió có gió thơm mô nâng màu màu đó tới bà kinh và nịa cả xe nó hỏi chiêng cho làm bàn chiêng đập tới về một cái thơm mô nâng về rừng với rừng chiêng thơm mô kèo này tiết hộp đó chẳng tới bàn và anh ta ơi vì sự cầm tìm và bọt nâng cho làm tư ấy nhô cả toàn bệnh bàn khơi và phẹt bệnh đá vì cho làm đôi chiêng mà nụ coi cho làm nó nhóm tê và đà nó chui cho làm mà nụ ô phẩm phần ngay ฉลารู้ใครเต้ากับบ้านไปเจาะพิธาก็น้อมพิธยาไปใส่หนึ่งดอลลังยีสังขายเต้าสมเป็นเจ้าไอ้กษัตริย์สร้างบ้านมอมินไอ้กษัตริย์บอลลูกลูกวีฟีโน่บอลลูกจอสุดเด้ไอ้กษัตริย์ปงซาบดาขมายไอ้กษัตริย์บอลลูกครูซองซิวพร้อมเตียงไอ้กษัตริย์กัมพูชาสุริยาไอ้ยีขอชนะคะแนนคละปนาไอ้สร้างมันในตีนจูนจิกตะทานุกเตะมุยโยมาเสียบตะปฏิจิตเมียนสังเครียมเต๋อก็ประกายมรกตนั่งโยเละจอเละล้างมาเละนั่งลังกาสมัยโน้ได้ยินโยมหายกับปีปัตรายไปดอนนั่งเมียนอัฐกถาเนี่ยอัฐกถานั่งคิดทัวร์นั่งลังกานั่งกะไลนั่งซอกซอนไปเพียบสบโอเนปราชดอนไหลจังเต๋อลือตำนั่งละใบมาดอนสับขมายืงเมียนศาสนาความตอนเมียนกับปีเกตตำนั่งท่านอ้อนายคางปฏิสไรลังกาปฏิดีน้องเกตเมียนกับปีปัตรายไปดอนฉันยีปีสดายปฏิเมลานเมลานยมนะไอ้บางยังยีจอมตาสดายปฏิภูมิคลาไอ้กระซาคลาตาปฏิเลี้ยวสดายปฏิเลี้ยวหรือปฏิภูมินั้นเอาคนเชื่อชินเนี่ยพรายนั้นเตยจุ่มลองกับปีปตรายใบดองเกได้ดั่งมาพยองเตยตะมอกดอลเตยจุ่มลองบ้านโยมไอ้เสียบตะกะเลยคืนปะแก้วมรกตนั้นก็สมที่จงสมได้จะสมบัติระบบปฏิภูมิดอลฉันเกอเอาคือเอาโยมาโยมนักสมบานพิลังกามาดักสปือมุ้ยปะไตรใบดอกนั้นสปือมุ้ยก็ดักปะไก่มรกตนั่งไอ้นังเนี่ยปราดเสียบต้นมาดอกกระดาสมดโยมาชอบจูบหมอกใบเปล่าหน้าสปือนั่งหมอกบอกพัดมาแต่หมอกพัดแหลมมองตะบงนั่งไอ้จะนอนน้องประเทศกัมพูชียืงยังดังอาถรรพ์พนมกะไลใดได้กุบมนเกกาสปือมันกิสุพนมไปยองเก่านั่งไอ้ใดดอกมันจะเฮี้ยงคางพนมดองเรียจะน้องมันจะเฮี้ยงคางไปยองเก่าเนี่ยใดดอกนั่งปูมนไอ้ใครเพียงคังตะโกงประเทศกัมพูชีนั่งไอ้เมียนใครปฏิมีเมียนชิโมใครปฏิมีในขนมดำบ้อนอะไซแก้วไอ้สดายตรายมวยครบกร้องชิโมไปเยี่ยมไตรเสียประสบปืนนั่งมาเตือนในภูมิเพียงคังตะโกงประเทศกัมพูชีไอ้กระซากระคาจะนอนประบาดประตุ้มโซระวงแต่รอบปีประท้าวเนียงเนี่ยปะเนียงเลี้ยวยีคอยไปยองเตานั่งปะเนียงซอกเอาเมานั่งจะนอนสดายตีดอกมวยไอ้เสียแต่ดังตำนังเคยจังเต๋ออยู่พี่ไอ้โจสปือมาปีนาเช่นก็ทุ่มทุ่มมาแล้วจอดเตมือเต๋อก็ดังดังทำเมียนปากแก้วมรกตเมียนกับปีจังก็น้อมคณีหายลางมาเลือดตั้งมันไตรซองนั่งไอ้ก็รัตเนียนิมนต์ลูกไอ้คงนั่งนั่งตั้งลูกก็คงนั่งเต๋อไปเยี่ยมไอ้ไตรที่จะไหวสตรอกจะสดายตรายนั่งน้อมตำนังจะสวายสดายนั่งซีมรีไปนอก็นั่งก็ดันเลยจังสดายก็เชียร์ทลาโยมนะบ้านตัวตัวสกอลล์บอกตั้งดังให้มันจะเป็นนอตีดก็บ้านเพื่อจีวัดพนองกาสมัยโน่เพื่อวัดพรำวัดมวยชิมัวถ้าวัดปุตเมียนต้นสำหรับตั้งกอลปะแก้วมรกตหนึ่งไอ้วัดมวยตีดชิมัวถ้าวัดปุตตะโคซาจ้าสำหรับดมกอลเนี่ยพระเจ้าเมาปินดีวัดมวยตีดชิมัวถ้าวัดลังกาคือตั้งกอลกับปีปไตรเบดอกวัดมวยตีดชิมัวถ้าวัดแก้วปะเพลิงสำหรับตั้งกอลแก้วปะเพลิงโยมนะไอ้วัดมวยเตี้ยชิมัวถ้าวัดอ่อนนาล้อมตำกอลร่มประชุมจามเปรียสุจิวัดประลมยังสับไงในฉบับคลาหถ้าวัดประกาศเล่นปั่นแต่วัดพนมเป็นสับไงกิดชิมัวดาวโยงตามลมน้อมเรื่องนังพองก็มันดังไปกลัวเรื่องนี้การมุ่นพนมเป็นติดตั้งในตะนังจังบานกิดชิมัวโยลมน้อมตามเรื่องราวหนึ่งจังประกาศมรกตนั้นก็บานโจลมาดอนสับขมายยืนนั้นอ่ะ
ជាការចៃដន្យប៉ុណ្ណឹងណាអង្គម្ចាស់បានមកនៅស្រុកខ្មែរគឺនៅក្នុងព្រះបរមរាជវាំងទល់សពថ្ងៃនឹងឯងនេះដោយចៃដន្យរឿងរ៉ាវនៅវែងក៏សំដែងប៉ុណ្ណេះសូមនិមន្តជ្រាបអូអញ្ចឹងសោះអត់ដល់អ្នកហើយដឹងច្បាស់ណាអីចឹងអ្នកឆ្លើយថាចៃដន្យខ្ញុំកណាឆ្ងល់តែមែនទេឥឡូវអត់ដល់អ្នកឆ្លើយរាយរ៉ាប់សារស័ព្ទមកឃើញថាសពគ្រប់ខ្ញុំកណាក្រោយពីសួរអត់ពីមកសំនួរទៅមកសំនួររដ្ឋបរោះហើយមើលតាញាតញូនឃើញថាញាមញាមហើយដល់តែចឹងទៅមើលទៅឃើញថាដល់ហ្នឹងមានមុខមានវត្តមែនតើហើយខ្ញុំកណាដែរដូចជាអត់មុខអត់មាត់តែម៉េចទេខ្ញុំកណាចង់សួរអត់បន្តទៅទៀតហើយព្រោះបែភៈមាសទៅខាងត្បូងប្រងច្រឡំខាងកើតទេណាបែភៈមាសទៅខាងត្បូងឃើញថាពុទ្ធរូបកសាងឡើងដោយមានប្រភ្នាកហើយចុះពុទ្ធប្រភ្នាកនឹងអត់អ្នកហើយនេះជាសត្វទេរិឆាតអុយបើយើងមកដាក់អំពីលើបងអីចឹងມັນបាបទៅហើយទេបើយើងគាត់ទៅសេះអសទៅពីលើព្រះគេថាបាបគេថាមិនកើតទេមិនសមរម្យទេទៅសេះពីលើអុយចុះសត្វនេះជាសត្វទេរិឆាតយើងមកឲ្យដាក់ពីលើព្រះបាំងព្រះទៅវិញអីក៏យ៉ាងមិនដាអត់អ្នកឬនឹងមានមែនឬក៏យ៉ាងមិនអាចធ្វើបានបែបក៏យ៉ាងមិនហើយរឿងដែលប្រកនេះនឹងឯងខ្ញុំកណាយឆ្ងល់ស្បឿងមកកណើមិនក៏មិនប្រកហើយសានកសីមកកណើមិនក៏មិនប្រកអុយដល់ទៅអញ្ចឹងទៅយកនេះមកប្រកទៅវិញអុយនេះនឹងប្រកនឹងធ្វើលំនាំនៅកន្លែងណានាងនឹងនាងនៅកន្លែងណាឈ្មោះអីហើយគេធ្វើឡើងនឹងតាមរបៀបម៉េចបានជាទៅជាបងគួងពីលើអីចឹងហើយប្រអាគួងពីលើនាងហើយមាននាងប្រកក្បាលពីលើអីចឹងអណ្ណតអ្នកសោមរតនីឆ្លើយមកមើលសោមវិសាជនីផន្តេកសបៈខំឆ្លើយមិញស្មានតែចប់ប៉ុណ្ណឹងឥឡូវសួរទៀតញោមអ่ะដែលចេះតែច្រឡំថាខាងកើតនឹងអាត្មាសូមជម្រាបទៅប្រគុណម្ចាស់ថាពហិយបែរមុខទៅជើងហូចមិនតែម្ដងហ្នឹងឯងញយណាឲ្យតែទៅស្រុកគេពហិយបែរទៅជើងរហូតបានគេចេះតែច្រឡំខាងលិចខាងកើតអាត្មាបើច្រឡំអញ្ចឹងមានថាឲ្យគេលឺខ្លាចគេថាអន់បើណាប្រគុណម្ចាស់ថាឲ្យគេលឺទៅហើយសូមបីមិនអន់ក៏អន់ទៅហើយដែរអញមួយយ៉ាងទៀតបានជាគេមិនប្រក់ក្បឿងលើព្រះកយោនាកប្រក់ហ្នឹងគេមិនប្រក់សង្កសីមកពីអត់មានដៃអាណែងសូមនិមន្តជ្រាបដូចជាត្រឹមត្រូវដែរបណ្ឌិតមើលទៅមើលអត់ដល់អ្នកឆ្លើយទៅឆ្លើយបថុយក៏យ៉ាងមិនអត់ដល់សូមឆ្លើយមើលសូមអរតនីអត់ឆ្លើយបថុយទេបើមិនជឿសួរជាងធ្វើផ្ទះតែអត់ដៃអាណៃដាក់ក្បឿងទៅវាល្អលធ្លាក់ហើយបើធ្លាក់មកត្រូវមនុស្សប្រសក់អីនេះត្រូវលោកទៀតបរមងញាតញោមជាពុទ្ធបរិស័ទប្រគុណម្ចាស់ថាមកនឹងហាក់ដូចជាអត់មុខអត់មាត់តែតាមពិតទៅមានមុខមានមាត់ដូចតែគ្នាដែរបើអត់មុខអត់មាត់បានអីកំពុងតែលឺនឹងខ្ញុំណោះអីចេះរឿងនេះនេះអីញាតញោមជាពុទ្ធបរិស័ទខែតអីក៏យកនាគមកដាក់ប្រក់លើព្រះអង្គហើយព្រះអង្គនឹងនាគនឹងជាទេរិឆានព្រះអង្គជាព្រះញោមមកជាមោទនៈលើពិភពលោកណាខ្ញុំណាប្រទេសកម្ពុជាអ្នករកឃើញមុនគេប្រទេសកម្ពុជាអ្នកធ្វើមុនគេណាអាត្មាបានសិក្សាឃើញនៅក្នុងគម្ពីរឯកសារបឋមសម្ពោធិដែលយើងហៅគម្ពីរបឋមត្រាស់ជាដើមជាស្នាដៃរបស់សតនព្រៃជាអិននេះជាដើមបកស្រាយមកឬក៏នៅក្នុងសាសនា500របស់លោកគ្រូវិរិយបណិតោប៉ាន់ខាត់ញោមមកប្រពុតប្រក់នេះនឹងខ្មែរយើងអ្នកធ្វើមុនគេរួចបរទេសនឹងគេមកចម្លងតាមខ្មែរទេ
ប៉ុន្តែដល់គេចម្លងចេញពីខ្មែរទៅมันដូចនាគខ្លះដូចពស់វែកចឹងខ្លះដូចពស់ស្លាប់កែបទៅខ្លះដូចពស់ស្លានសោមទៅហើយខ្លះមើលទៅមិនដឹងដូចស្អីដូចតុងអីទេអាត្មាហាអីចឹងតាមពិតទៅនាគក្រៀមណាញោមណាហិចមិនមិនបានគេធ្វើរឿងប្រក់នាគហ្នឹងរឿងហ្នឹងមានពាក់ព័ន្ធទៀតបើតាមឯកសាររបស់លោកកែវហងនិងឯកសាររបស់អ្នកស្រីពេជ្រសុលក្រុមជំនុំធនធានទលាប់ពាក់ព័ន្ធទៅនឹងជីវាដងក្តាននាគនៅពីលើបាហាទៀតហើយមេកយោនាគទៅដាក់លើដបូលពីលើព្រះអង្គទៀតផងនោះនាគហ្នឹងចេះគេឲ្យឈ្មោះថាឈ្មោះមួយកលែង3ឈ្មោះមួយកលែង3អីមិនទៅញោមមុចលិនមុចលិនពាក្យថាមុចលិនប្រែមកថារាំងលក់រាំងលក់នឹងព្រឹកមិញចូលនៅខេត្តតកែវមានហើយត្រួយរាំងដាក់មួយចានមួយចាននោះនឹងអានឹងឯងគេហៅថាមុចលិនអាដើមរាំងនឹងគេហៅថាមុចលិនហើយស្រះនឹងវាដោះដើមរាំងនឹងគេឲ្យឈ្មោះថាស្រះមុចលិនដល់តនីកនឹងនៅក្នុងស្រះនឹងគេហៅថាមុចលិនតនីកសម័យព្រះអង្គត្រាស់ដឹងហើយថ្មីថ្មីគង់នៅមាត់ស្រះនឹងលេងភ្លៀង7យប់7ថ្ងៃនាងនឹងអាណិតព្រះអង្គពេលខ្លាចនាងទៅទឹកក៏ចេញមកដល់ពេនខ្លួនគេពាត់ជុំវិញព្រះអង្គបាំងធ្វើជាងចិត្តហើយបើកពពាក្របពីលើធ្វើដបូលដល់ចឹងទៅតលតរៀងភ្លៀងបាននាងនឹងអាលាព្រះអង្គវិញទៅថ្វាយអង្គមជាងខ្មែរយើងថាបើដាក់នាងពាត់ជុំវិញព្រះអង្គទៅមើលព្រះអង្គមិនឃើញតែអញ្ចឹងគេឆ្នៃដាក់នាងនឹងឯងនៅត្រពីក្រមព្រះអង្គរាជនាងកាញ់កាញ់ទៅជាបលាំងមានតូចមានធំយ៉ាងស្អាតចឹងទៅរួចបានដាក់ព្រះអង្គគង់ពីលើបានបើកពពាពីលើជារាជនាបតមួយដ៏ល្អថ្លៃថ្នូររបស់ខ្មែរដែលយើងតែងតែនិយមរាប់អាននាងផងនោះដល់អញ្ចឹងបានយើងឃើញថាល្អឆើតប៉ុណ្ណឹងបានបរទេសគេខំចម្លងតាមយើងនឹងអញ្ចឹងដោយសារនាងនឹងគោរពបូជាការពារព្រះអង្គក្នុងកាលនោះបានជាយើងនឹងឯងនាំគ្នាធ្វើលំនាំតាមនឹងមិនខុសទេគឺមានរឿងរ៉ាវពិតប្រាកដយ៉ាងនឹងឯងណាអង្គម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបហើយអនន្តអើយអីចឹងទេអ្នកពេញជាដឹងច្បាស់ណាស់ដឹងតានាងហ្នឹងគាត់ពីក្រៅទេដល់ទៅពីដាក់ទៅបើនៅតែត្រឹមនៃព្រះសរងរបស់ព្រះអង្គហាក់បីដូចជានាងរបស់ព្រះអង្គដល់អញ្ចឹងទៅលឺតែផុតទៅទៅជាប្រភ្នែនពេលលឺនាងអីចឹងទៅខ្ញុំកណារស្ដាប់បានហើយក៏ប៉ុន្តែមិនទាន់អស់ឆ្ងល់ដោយខ្ញុំកណារបានបើគិតពីខាងដើមយ៉ាងបោកដាក់សិតតែឆ្ងល់មកទាំងអស់អីចឹងខ្ញុំកណារសួរទៅដល់អនន្តទៀតថាអីចេះថាជុំបើសិនណាជាអស់លោកអ្នកមានសទ្ធាពុទ្ធបរិស័ទអ្នកមានសទ្ធាបានប្រារព្ធកសាងនៅព្រះពុទ្ធរូបជាវនៅព្រះពុទ្ធរូបមកប្រារព្ធធ្វើជាពិធីពុទ្ធាភិសេកនេះអានិសងនៃព្រះពុទ្ធរូបអ្នកដែលបានកសាងឬក៏អ្នកដែលបានជាវមកនឹងមកຈັດចែងដើម្បីនឹងធ្វើជាសក្ការៈបូជានឹងបានអានិសងយ៉ាងម៉េចដែរបើបានបានប្រមាណអណត្តអ្នកសូមឆ្លើយមកមើលសូមអរតនីផន្តេថេរៈបបិទ្ធព្រះមហាកស្សបៈដ៏មានភ្នោះបុះយឺនយូរបើសិនជាសួរក្នុងប្រសោតនឹងវែងដាច់ខាតអភិធម្មសុំក្លីបានហើយវាចាំងភ្លើងប្រដាប់ឆ្លោះគេនឹងមើលទៅក្រោយមិនឃើញនិយាយៗឡើងអស់ហើយទីក៏មិនដឹងចេះតែសួរទេញាតិញោមជាពុទ្ធបរិស័ទទាំងឡាយនិយាយពីរឿងការកសាងព្រះនឹងថាបានអានិសង្សប្រមាណនឹងអត់មានប្រដាប់វល់ទេច្រើនណាស់ណាញោមព្រះពុទ្ធទ្រង់សម្ដែងមកគេថាពុទ្ធបូជាមហាដេជោធម្មបូជាមហាបញ្ញោសង្ឃបូជាមហាធនង បូជាព្រះពុទ្ធមានដេជះច្រើនដេជះប្រកែមានបញ្ញាដេជះសីលដេជះបញ្ញាដេជះធម្មដេជះឯជាដើមអញ្ចឹងហើយដេជះនឹងស្អីទៅរបស់ខ្លាំងប្រកែអ្នកណាកសាងព្រះបានគេកើតមកមានយសៈមានតំណែងហ្នឹងបានគេបានសឹកបានចម្រើននឹងមកពីគេកសាងព្រះពុទ្ធពីដើមមកដែរពុទ្ធបរិស័ទជ្រាបស្ដាប់ហើយនិយាយពីដេជះហ្នឹងចេះឧបមាដូចញោមឆ្ងល់ថាមេភូមិធំជាងគេមកភូមិមកពីអីមកពីមេភូមិហ្នឹងជាតិមុនបានបូជាគោរពព្រះពុទ្ធជាងគេអស់មកភូមិហ្នឹងហើយមេភូមិតូចជាងមេឃុំថាដេជះមេឃុំខ្លាំងជាងហើយមេឃុំនឹងតូចជាងមេស្រុកដេជះមេស្រុកខ្លាំងជាងមេស្រុកតូចជាងមេខេត្តតូចជាងនាយករដ្ឋមន្ត្រីទៅទៀតទៅខ្ញុំគាត់ដេជះរៀបតគ្នានឹងមកពីអីមកពីគេថាអើណ៎ឯងប
bố chia bệnh tất chiên khá nhóm tâm mê phùm tớ khá nhóm nên lươn ái bàn mê khùm. Anh nói ơ nãy đê chia thư bệnh bàn mà ông ấy tâm mê sọc tớ khá nhóm nên bầm bờ ông ấy khá nhóm nên mê khai tớ. À nhóm khá đó. Thế là ông chẳng à. Bạn chỉ chân khuyên mà nụ mơ miết bà bánh là dương đá và bánh là kì hai hôm ôm tầm nào kì ca bia mơm tôm tầm năng đề chía. Hơi nè co sang bà bút nâng dây bì bà bố để sát tờ rô si chùm nuôn tầm đoàn cà đàl bây nhô mới bì nà kế tư vay rụp bạc kì thơ nâng nông bạc mà riêng bà hóa. Bọn anh nát tôi anh nát tờ cài đầy ất dù mà bạch chìa mùi nâng bền là ngó chùa chùa rùi sách chùa chanh thay kia chùa diêm ca mới bò xa ma tờ lại nâng. Hãy tự rõ xí to tiết tử, xếp ta chết ta sốc xa bay thầm hông. Sốc xa bay là hốt xa bì nó càng khăn ông than xua cho bì than xua một bánh mà càng chỉ xa đách như dây phì mà riêng đáy bà cài đạch kì. Cô có bay tầm rây xe là bay thật cát nhé, còn ta lược chừng ơn lấy nhóm ta lẹ cơ tôi khó bà lạc chìa chà nhỏ ra hơi, xa lâu to ra hơi. Xa đách mà rôi mùi nè con, lược nè mà quay ta đam vô nè con. À mát phì nè, bóng ơi, nhóm bóng xong lược tốt tốt, xa đách thầm bạch phì à mát. Chà mà dương chanh tới tài. Bóng chanh tới đó kéo tới là bóng bóng chùm tên lược tới mà riêng đây cho ổn tọp xe tọp tầm rây nhu môi phây thật đẹp cho tôi bóng lút cho anh khuyên ngọp đọc ra này là bình viễn. Sao đạch đến nơi ruộng bà man rút mà luôn kra bóng ơi tục chì vấn đề khá nhóm bóng tục chì vấn đề khá nhóm. Bán bà rìa chia bà bát vắt tăng khu lời riêng nâng thàn này nè thằng ngọt khá nhóm khá nhóm mình biết biên là anh thế ta lọc từ bên cho càn ta nó còn biết biên khá đê chia bà cài cà chì sạch đạch nâng khó nè thưa ấy chua chua mà riêng bà hoa ta muối phong nhóm cả đấy. Hơi cho ta mòm dương co sang tăng mà riêng bà hoa phong mà riêng bà bát phong ai ăn thì xong chờn bà nà ta. Công ra bò thoa mê sao chú mua cầu nà lạc cao lăng tờ cầu khung khu phu. Miền trọc xâm bát rút chào luôn qua là ô màu bì ấy. Màu bì co sang bè khăn ông ca là tay tạ màu đây. Ê chăng ai này xong nè co sang bè nâng chứ ra. Mà nà chứ đi bò bò nà ông mà chắc xôm ni môn chứ đi. Sa thu chứ đi ạp hơi à năn đẹp ơi. Đẹp chá lời mơ bình chì bè ruột kò bò kò bài. Ôi tăng sát đáp nữ xa xa bà bò hạ. À năn nâng sát đáp tư bì ruột hơi bì ruột. Sầm lăng mơ tơ à nọt nẹp hẹp hô thong thẹp mù tà lọc đôi con à tay cù. Ê chân tê à nọt nẹp công thâu khi ông cà ná su bà to từ tiệt. Khi ông cà ná lăng tứ khang bì hì à nọ. Khứ đòn cung rư cà đòn tuồng. Đòn cung rư cà đòn tuồng nâng. Khi thư bì cà ná máu càn cát cà bì xa mây ná ná. ปุถุบรสัตย์เอ้ยสมานัตตสาวทาละอ้อมีนแพะโคพ้องพ้องอัญญมเด้อเฮ้ยปนคาแพะมูลก็ลองได้กองอติโกเฮ้ยเวดอดแม่นก็เอ้ยโยมกองอติโกกันดังกันใส่คลาพ้องเฮ้ยยีปีเรื่องก่อสร้างดองตุ้งหรือดองโกมนั้นในเลือบเฮนั้นเชียดดาวเนี่ยสัวทาตาเขตเวอตั้งไปสมัยกาณามา khi nhóm cả ná bàn chụp chỉ môi mà chắc bọn cao vì thằng ngày mình còn mình bà xa ta còn bàn thơ nâng riêng dù gì nà mà hỏi đây ba bà con mà chắc chìa mà hạ ca sọp chọn đăng thà đòn cung đòn tung nâng co sang vì chân nam nà máu to là nì môn từ xua mà chắc bọn xôm nì môn chì đi mẹ nhu bà xua đòn tuông nâng bà con chỉ toàn là xua mà chắc bọn nơi bàn đăng có đòn tuông nâng vừa khâu bìa thma đẹp xua này. Nhông cả ná chông su thật đoàn tuông đoàn cung cá bị trăm na màu nè. Đoàn đen xông chlòi mà mớ xông mà rắt thần ni. Cá ớt bị trăm kê thơ màu xông ni môn chrịp. Ồ, cá ớt bị trăm kê thơ. Ôi là bó ấy cá đói ta cá ná kê mần thơ là mần cá ớt đi. Đoàn đen chlòi màu thật cá ớt bị trăm kê thơ. Kê đăng hào ថាកាលពីត្រឹមគេធ្វើព្រោះលបោះហើយកាលពីគេធ្វើអោយចុះគេធ្វើដល់គេធ្វើពីកាលណាមកណាដល់អ្នកសូមឆ្លើយមើលសូមអរតនីតាំងពីបុរាណដែលខ្ញុំកណាកើតមិនតនោះសិក្សាក្នុងសិភើទៅឃើញថាសម័យកាលនោះឯងប្រទេសនតិណែប្របាទកំពិសាចូលទៅថ្វាយអង្គមពុទ្ធសួរសួរពីរឿងអានិសងអ្នកកសាងដងគុំដងតុងហ្នឹង แต่พระองค์นั้นก็ทรงสงสัยถ้าบ้านอานิสงส์ชราบ้านประยอยบ้านสิกระไดซอกก็เลือกอดิษฐ์ในเตียนถ้ากาลปิดดาวมอปิปัสสามาสัมปุตตะเนียมปอสาวฉงายะโยมนะปิปัสสามาสัมปุตตะพอสาเนาะมีสมุนชนังมวยก็โจลจะขนมเปรยเคยเชื่อมาดามนู้นยีปีอัตรองเปรยมันนั่งจะดามไอ้ก็บ้านกับเชื่อนั้นถ้าโยมมาเพื่อดองตงดองโกมนั้นอะ đó là cặp vô mà hỏi một toàn bàn phư phong vô mà đạp đòn vốt quán có đòn phết ỏi dũ thời xa lạp tư
นายโยมก่อนก่อนมีเจตนาจ้องทือดองโกมดองตรงปนนั้นก็สลับได้แต่การขนองทานซวยนอกขนองทานตาบัดตั้งวิมีนกับพวกดอกปีโยชบริโภคโดยติบอับโซมาปอนเนี่ยจีบริวาเวียสลับแต่บรอมันเนี่ยติดนอกก็ดาวมาเคินเชิญนังกิมตอนชูก็ทายี่เกียตอนชูตอนช้างไอ้ยังไอ้จังก็เตอร์กบูลคณีกอดบานปีตันดอกเนี่ยติดมานอมคณีชูชูขัดเออลงเพิ่มตอนตั้งเลิกไปชอบ้องเนี่ยตั้งออกคณีนั่งจ่าจ่านุปหายตาตาตั้งมองอ๋อหายุก็สลับแต่ติดแต่การขนองทานตาบัดตั้งวิมีนดอกปีโยนโดยคณีติดเสียตะโยมไอ้บรอมันเนี่ยติดนุกอดมาดอกเคยหล่อไปจังก็จังบัดมีบัดขบายกอดตะโยมมีกอดมาบัดช่วยจิตขบายจิตขบเอาเตอร์ก็สลับแต่กอดสลับแต่การขนองทานสัวโดยคณีจังติดเตอร์จังกาชิริยะลาไปเจตมีนจังไอ้ดองโกมนึ่งเป็นเนยจะดองโกมลอยที่ตอนเตยไอ้ที่ดอลจังตือกรอยปีนังมาตีตือสลับแต่มีนมนุษย์มากรมเนี่ยจมนุยน้องมีนขณีปรามเนี่ยปองโกนขณีมาดอลกลายบวชนึ่งเคยเกมตอนเพื่อหายจังกาชิริยะลาปูบูลปองโกนตั้งปรามเนี่ยนั่งจองเพื่อประต่อตีบองโกนตั้งปรามเนี่ยนั่งหายแต่มนุษย์มีนเถื่อที่ชิริยะลาหนิมัตตาหายเคยหายจังหายกีปูบูลจังก็นอนขณีเพื่อโยมนะដាក់ហងដាក់កដឹងដាក់ទុងទៅដាក់កធននេះលើកបិឈរឡើងដល់ទៅលើកបិឈរឡើងប៉ុណ្ណឹងធ្វើឲ្យអ្នកចំនួនទាំងអស់ហ្នឹងរស់ស៊ីមានបានសុខសប្បាយរហូតដល់ឲ្យស្លាប់ទៅទៅកើតឋានសួគ៌សម័យផុតពីសាសនាព្រះពុទ្ធកសបៈចុះពីឋានសួគ៌មកកើតជាស្ដេចផុតពីនឹងទៀតញោមអើយស្លាប់កើតស្លាប់កើតជាស្ដេចរហូតដល់ឲ្យជាតិចុងក្រោយសាសនាព្រះពុទ្ធយើងហ្នឹងក៏ចុះមកកើតជាកូនសេដ្ឋីទាំង5អ្នកហ្នឹងក៏បបួលគ្នាទៅបួសសម្រាប់ធម៌ឥឡូវនៅពៀនបាត់អស់និយាយពីនាយស្មូនឆ្នាំងឯណោះចុះមកបានកើតជាស្ដេចទៅរៀបសម្បត្តិបូជាព្រះពុទ្ធសាសនាតទៀតដល់ព្រះសិអាមេត្រីត្រាស់ដឹងឡើងគាត់នឹងបានក្លាយជាសាវកព្រះពុទ្ធក្នុងជំនាន់នោះទៀតខ្ញុំគិតថានឹងអានិសង្ឃប្រវត្តិប្រភពនៃអ្នកកសាងដងតុងបានឃើញនៅក្នុងសត្រាមួយទៀតនិយាយពីមោកលៀនឆានហើយទៅសួរទេវតានៅតាវតឹងនៅយាមីឯណោះស្រាប់ក៏ទៅដល់តាវតឹងឃើញទេវតា2អ្នកប្តីប្រពន្ធនឹងក៏ល្អម្លេះសួរថាណែអ្នកទាំងពីរធ្វើបន់អីនឹងហាបានមកកើតកន្លែងនឹងទេវបុត្រនោះឆ្លើយថាខ្ញុំបងធ្វើបន់តិចទេកាលពីជាតិមុនខ្ញុំបងនឹងក្រពេកទៅរកស៊ីកាប់អស់បោចវល់លក់ស្រាប់តែចូលទៅក្នុងព្រៃទៅរកបាញ់សត្វប្រាប់តែភញាក់ព្រឺឃើញស្អីទេសសស្ទុះចេញមកវិញនឹកថាវាដូចជាមិនលឺអីព្រែកប្រោកក៏លបទៅមើលឃើញចែកដីឃើញកន្លែងគេគោរពបូជាពីជំនាន់ដើមក៏ជ្រះថ្លាកាប់ឆ្កាកន្លែងនឹងហើយដាក់ឈើម្ដាមធ្វើតុងអត់មានកណាត់ហើយយកកណាត់ទៅពុតខ្លួនឯងយកមកដាក់ហេនៅកំដឹងជាបានបាបបានបន់ទេប៉ុន្តែមិនប្រមាទទេដាក់ធ្វើទុំគោរពបូជានៅកន្លែងហ្នឹងលះលៀមឲ្យប្រពន្ធដឹងខ្លាចប្រពន្ធជេរទៀតដល់មកដល់ផ្ទះប្រពន្ធសួរនាំដឹងរឿងប្រពន្ធហ្នឹងក៏ជ្រះថ្លាជាមួយដែរអ្នកទាំងពីររស់ស៊ីមានបានស្លាប់ទៅតែកើតឋានសួគ៌ពីព្រោះតែអានិសង្ឃកសាងធ្វើដងតុងតូចឲ្យបានធ្វើទុំដាក់ទៀតហ្នឹងហើយញោមក៏ដែរនឹងឲ្យអានិសង្ឃអ្នកកសាងដងតុងមានយ៉ាងច្រើនណាស់ប៉ុន្តែសំដែងតាមពេលវេលាមិនឲ្យវែងមិនឲ្យឆ្ងាយសង្ខេបប៉ុណ្ណឹងជាប្រភពកើតជាដងតុងឬដងគោមហោហែមកហ្នឹងបានបនបានអានិសង្ឃទាំងយប់ទាំងថ្ងៃញោមនៅអាមេរិកនៅអាបារាំងអាមេរិកកាំងឯណោះក៏ដោយគេប្រើឯហ្នឹងគេភ្លឺឯហ្នឹងគេត្រេកអឯហ្នឹងគេប្រើប្រាស់ឯហ្នឹងឯណោះបានបនឲ្យតែត្រេកអត្រេកអយប់បានបនយប់ត្រេកអថ្ងៃបានបនថ្ងៃណាអង្គម្ចាស់កាសបៈសូមនិមន្តតទួលសាធុទទួលឡើយអ្នកឆ្លើយមកពេញជាត្រឹមត្រូវអើចុះមកកសាងដងទួកឯចឹងទៅហើយហេតុអីក៏ចាំបាច់ទៅដាក់ទួកធ្វើអីមិនគុំដាក់ទៅដងទៅទីចឹងទៅឬក៏មានអានិសង្ឃយ៉ាងមិនដែរទួកនឹងអានអនន្តៈសូមរតនីបើញាតញោមប្រគិនដងឡាមបដៃជាប្រគុណនឹងមិនបាច់ប្រគិនខ្លែឡាមឯងប្រគិនតែដងទៅបានណាអាចកបាត់ចោបអីប្រគិនដងទៅបានណាបើធ្វើដងអត់ផ្លែទៅកាប់អីកើតដងគោមគេដាក់គោមដងតុងគេដាក់តុងដងតុងផងដងគោមផងគេដាក់គោមលើនឹងទៀតផងដូចដែលលើកឡើងមិញអញ្ចឹងគ្រាន់តែហែកសពុតខ្លួនឯងដាក់ទៅឃើញថាបានកើតជាទេវបុត្រជាទេវធីតាទៅហើយចុះចំណងយើងដាក់តុងតបតែងព្រោងព្រាតនឹងឲ្យបានប្រយោជន៍អីពាក្យថាតុងនេះភាសាបាលីគេហៅថាធៈជាសំស្ក្រឹតថាធ្វៈជាបល័យថាបដាកឬក៏ហៅថាកេតុហៅកេតុនេះកេតុមានលាអញ្ចឹងខ្ញុំណាកេតុនឹងធៈជាធ្វៈជាឬបដាកនឹងមកពីពាក្យថាតុងនឹងឯងហើយពាក្យថាតុងនឹងឯងមានតុងជាយមានតុងជ្រុងមានតុងរលកដែលយើងហៅថាតុងក្រពើមានតុងបលឹងគេដាក់ធ្វើអីមានន័យច្រើនណាស់ញោម
nơi tì mùi đã tung đam bay lầm o kê chô mọc khối lò tà mong ô lò nà miền tung chiết tung sà sà nà nò mò bì bà tê sở đây lăng ca chân nàm mập quân buôn hồi hà sập dù mập ra nó sập khám ai đau dù mà cung miền mập bây bà tê chiêng ở chùm này tung chiết dưỡng đã xùm co chia à thấp bà đây dù phía bô rà nạ phía đàn đầy bà nà tung lê lầm o khăn ông vọt nâng cà lê mọc khối nà về xa bà nà bơ nhê bì tung ở lớp tung gà bơ nè thằng ngày mình miền lục ta xua nó nhô mà chạc bón này chẳng xung nhìn nhô mà phải tố đai vì bố thật mà chạc bón còn chồng đăng vì rương của vọt tung nâng hãy đáy bàn cái đại tung ở lọc nâng tì mối ca phê ô bật rục chừng ráy nó nhô cái anh lôi dương thơ bón chẳng miền mía nó hạ mà nụ na cai cai mọc chanh chà dương bàn cái ai đại tung nâng nó tàm rung bón ta mấy cái ai đại bạc khó rê vì bố ông ca để thò mía sao bón chlông phải chạy đây phần bay mơn buôn bón nì nhiều mai mía nó cho mò thua liêng thua cô ốc lốc chả la cho cam bị thi bon kế ốp và cốt lốc miên rất bạc cài lốc thằng đai như rất đánh chạp mía nâng đầm ống mía nâng kề phê cả la chia chi niệm đánh kham ốp và cốt pre chỉ cốt đánh kham niệm nhiều mai đánh khi ni ho quên nhạc ca họ cho họ láng cha như rất ốp và cốt chạp mía nâng chòm chòm từ nâng phnom ni mất do cầm rung sa bay cài mà ôi soi là náo do mà chòm mía chòm phnom mía nâng khi niệm tiền mía nâng nơi than bạc nâng mi tạo bát thấy than xua chòn pi phẩm muối mía riêng thì riêng nâng bàn tra chi phẩm mà ông đai phẩm cốt tì buôn chúa thò mà xa mây rồi bị phèn ra thì tì buôn bàn tra chi phẩm cốt đai bàn nằm toàn bàn tra nâng mía nâng cây càng chẳng nhiều mới có cho mà đó chanh chả ô bà cốt chạp chôn chốt đó là cái xoay cái tiền tiền tới với dư tới đó là ô cầm láng à cầm rung sao bay cái bọc thân tư vinh bọc thân tư vinh tư chứa hỏi đó là xoay cái láng tiền mà tiết á tiền bọc thân bàn trên lục ta vì đàm nâng chia bị xe nâng sốc rì vùng nâng lục ta quạt chê kia tha mới hai tư chùm nông ô bà cốt à nâng chạp chôn sẽ trời bà cài ra đó là chân tư mía xong chanh và ông ơi xong lên một vinh mà xong chanh anh ca chỉ non và cốt lang mà ốc lóc kim đa rô rương ấy à lâu xa vét to tay anh nhầm ông bán ốc và cốt tha dương lên bán phân anh anh trời chăm nó có mà biết biên kê cả lại anh kia bốn à anh ông mau bị ấy à lâu chân nam ấy tha ơi ta cả lại nha kia bốn không thể biết biên chân mía tha chân nam ấy tới cả lại anh bốn tha chân nam cả lại nha kia đạ tung ơi ta kia đạ tung tóc tay nâng ngay cả lại anh bốn là anh mình trời ta biết biên này cha bị nong máu dương miền bón dương đại tung dương sở nhà phụ mía ạ mà nó cài cài khơi như lúc tung nâng ở hiện biệt biên này nên nây mùi tiết dây bị bẹ con nâng rương krong bởi ly mà cha tức mà cha đây để bài khai tư chìa cập bớ nhóm nắp đại bài khai tư chìa cập bớ nâng phát đam thao bởi dương xong tức xong đây nâng thua ai kì thua tung cả đa rút cập bớ nâng thua ai đùm lực đó mà cha đây vong bán chỉ nè xong tật đấy cho chất cắt ở tung cặp bơ cái đá tôi đã nâng cái bà đồn nâng nhôm nát nâng cặp bót cho cái con phần lì tung nâng môi tiết cho tẹt tông rương phần yên vò phẹo và hiên là xô mà rơi khát khát cả chạy đại rương cặp bơ nên thôn nó nhôm nát cặp bơ nên thôn nâng đó là lê phần yên vò phẹo được cả hai thanh niên cặp bông chụp nâng đó là cái vẹt bán á cái chạp bán cái vô cặp bơ nâng đại thua chỉ tung vô sơ bay cặp bơ đại chỉ tung nâng múc và chạy đây phần yên vò phẹo đó là sáu bài cửa phơi nâng bị chà ra chờ đợi tới dây ta nơi sọc nóng quan nòng khi này do cả nát đê thôi lùm nòng mày đốt sáu bài cửa phơi đây ban chỉ về miền riêng chỉ cửa phơi nâng chỉ phục môi tiệt ai phục môi tiệt miền riêng cay và cay bay đó nị dây bị miên nên dây bị cửa phơi nâng từ sông vòng bua vòng tham mà nói bua thế chỉ sát đê để chan hãy chẳng cửa phơi nâng đam tham bơm ban bua thế bầu chia sáu bài để sạp tới ở cái do sáu bài thì tung đại thoại của tòa sa sơn ban chỉ cặp bơ nâng sập tới cái đạn sáu bay cặp bơ bầu chỉ chỉ tung chẳng ban về miền cặp vót tung ở lốc tung cặp bơ nâng miền rương cặp bò cặp bay phần là sầm đai cắt sầm khai phần phần này đam bay và giáo cư ca pi ô bật rục chẳng rầy nay khi nông vì nay dây bị phơi buồn giang nhổ nay khi nông vì nay bay đỏ nhom ná phơi buồn giang miền u miền cạ phơi com phi là phơi a và đạn phơi nâng sâu sâu ca phơi phơi bị tất ở lốc phơi bị tất cuối phơi bị trầy cặp bơ chlang ca thôi nhóm tất cả lớp mà chẳng lớp lớp có thó kì ơi bị khó xong bị cha ra na ta nè mà buồn bị cha ra na ta bị đám thơ lo bà nơi tiết thua ấy tam tùm nương chết đó là mà đó là khu ở cha sau đây bà đau tớ anh bà ba thơ ấy khó đau liên gồm bán sắc tử vinh như vậy hồi phây bị ở lớp phây bị trây ca nhóm phây bị lớp có thó thằng o ai thay pi ca lướt lướt nâng ca mà côn ai trong bay là nghịch có ban trong tạc đa lên như na trong hôm ấy có ban đó là một buồn mà ai hôm nay hôm nữa anh xây buồn sắc từ vinh nâng cường bị cha là na chẳng ạ ấy cái thôi chỉ có tôi làm thôi chỉ có tôi trầy nâng anh nâng làm ca trầy ca bây giờ tham tu nhôm đó bây giờ mai tẹo vô Obama để cho nhôm Obama ta
គេមកតាក់តងតាក់តងទៅស្រាប់តែទៅបាត់អស់ទាំងសកេតទាំងគ្រូសោតអីចឹងទៅបានគេថាប្រយ័ត្ននឹងគេឲ្យឈ្មោះថាមេតុក្រៀមមេតុក្រៀមនឹងជាតំណាងកពើត្រីឆ្លាមកាចអីនឹងជានៃក្នុងវិន័យក៏ពិចារណាចឹងដែរមានរឿងរ៉ាវវែងឆ្ងាយទៀតសម្រាប់24យ៉ាងហើយខ្ញុំកណាបកស្រាយសង្ខេបប៉ុណ្ណេះទេបើនៅខ្វះកលាសនាមេតាប្រគុណម្ចាស់ប្រកាសសបៈនឹងបំពេញឲ្យកំពុងញាត់ឲ្យណែនសូមនិមន្តជ្រាបមានឲ្យដាក់ឲ្យកំពុងញាត់ឲ្យណែនទៅទៀតប្រហែលជាខ្លាចបានតិចយ៉ាងមកទៅបានជាឲ្យញាត់ថែមទៅទៀតអីចឹងខ្ញុំកណាជ្រាបហើយក៏ប៉ុន្តែមើលទៅអនុថាអំអានន្តឯនោះឲ្យជួបហើយខ្ញុំក៏ដែរនេះជ្រាបទៅថេរតិកាព្រោះចំណែកខាងអានន្តឯនោះជ្រាបជួបញោមជឿឡើងមកស្ទៀតជាយពីក្រោយអីចឹងខ្ញុំក៏ដែរស្ដាប់បានហើយអានន្តហើយខ្ញុំក៏ដែរនៅតែឆ្ងល់ទៀតព្រោះដើរតួជាអ្នកឆ្ងល់យុគនេះខ្ញុំកណាឆ្ងល់ថាចុះបើអស់លោកអ្នកម្ចាស់ទៀនទាំងអស់បានកសាងនៅបណ្ណាល័យកសាងនៅបត្រៃបីដកព្រមទាំងកសាងនៅដងទូឲ្យសពគ្រប់ប្រការហ្នឹងគាត់បានបុននឹងបានសម្រេចយ៉ាងមិនដដែលអនអ្នកសោមរតនីសំណួរនេះពាក់ព័ន្ធនឹងម្ចាស់ទៀនសួរខ្ញុំណានិយាយពីគាត់នឹងកសាងបណ្ណាល័យផងហើយគាត់បានកសាងបត្រៃបីដកគម្ពីរអត្ថកថាផងគាត់ឧបត្ថម្ភសាលាបាលីមានការកសាងផងឧបត្ថម្ភប្រសង់ផងរាល់ថ្ងៃហ្នឹងអញ្ចឹងតើបានអានិសង់យ៉ាងណាពុទ្ធបរិស័ទទាំងឡាយគេឲ្យឈ្មោះថាជាសេនាសនៈទៀនក៏បានជាធម្មទៀនក៏បានអ្នកកសាងបត្រៃ3ដកញោមគេរាប់តាមអសសំដែងមិញឃើញថាបត្រៃ3ដកឃើញថាប្រពុតណាគ្រាន់តែកសាងម្ដងម្ដងបានអានិសង្ឃប៉ុណ្ណាប៉ុន្តែបត្រៃ3ដកនឹងក្នុងកពីសត្រាខ្លះថាអសមួយស្មើប្រពុតម្ដងញោមអសមួយស្មើកសាងរូបប្រពុតម្ដងហោះបានលោកនិយាយពីព្រះសរិយបុត្រដែលមានបញ្ញាប្រកែជាងគេជាធម្មសនាបដីនេះអង្ការពីជាតិមុននោះបានកសាងកពីបត្រៃ3ដកកាលនោះជាសុជាតិឈ្មោះថាសុជាតិទៅកុមារពីរអ្នកប្តីប្រពន្ធយោមហើយនាំគ្នាជាវបត្រៃ3ដកហែយកទៅតម្កល់ទុកជាវទាំងទូទៀតហើយបានទាំងដាក់កន្លែងនឹងសម្រាប់តម្កល់ហើយជួលគេអស់4អ្នកទៀតមកឲ្យយាមកាមញោមក៏ដែរប៉ណ្ណឹងធ្វើឲ្យព្រះសរិយបុត្រវិលអន្ទោលទៅក្នុងភពទាំងទេវតាទាំង6ជាន់ទៅមកចុះមកកើតជាស្ដេចឲ្យឡើងទៅឋានសួគ៌វិញរហូតទីបំផុតបានមកកើតជាសាវកព្រះអង្គនេះមានបញ្ញាខ្លាំងជាងគេនឹងដោយសារអីដោយសារបានជាវបត្រៃ3ដកប្រពុតយើងនឹងមានក្នុងកាលជាតិមួយនោះឈ្មោះថាណែសថតថាអញ្ចឹងដែរញោមបានកសាងកពីបត្រៃ3ដកដែរបានជានាំឲ្យព្រះអង្គនឹងមានបញ្ញារាល់ៗជាតិនឹងហើយម្យ៉ាងទៀតយើងមើលអ្នកមានរូបឆោមលោមពណ៌ល្អដូចជាព្រះកាយណៈនឹងលោកកសាងសត្រាស្លឹករឹតពីដើមហើយអ្នកកសាងប្រដាប់កសេមានការទឹកបិចដូចយើងសពថ្ងៃពីដើមគេទៅសេចិត្តហង្គុលហើយនឹងនាំឲ្យកើតឡើងមកក៏មានតម្រេះមានបញ្ញាមានទ្រព្យសម្បត្តិអ្នកកសាងកលែងដាក់ដូចជាបណ្ណាល័យដូចជាទូដូចជាកណាត់រុំនឹងឲ្យញោមមកដូចធនកសេដ្ឋីដែលមានឃ្លាំងមាសឃ្លាំងប្រាក់ច្រើននឹងមកពីគាត់កសាងឃ្លាំងសម្រាប់ដាក់អញ្ចឹងបានជាគាត់នឹងបានជាសេដ្ឋីសបោឃ្លាំងមាសឃ្លាំងប្រាក់នោះធនកសេដ្ឋីវិញ្ញាណព្រះញោមណានឹងជាអ្នកកសាងកលែងទុកកម្ពីធរនឹងឯងចឹងបានអានិសងច្រើនណាស់ហើយមិនតែប៉ុណ្ណោះទៀតសោតញោមនិយាយពីញោមឲ្យគេសពយ៉ាងបើយើងនិយាយថាធម្មទានឈ្នះអស់អាមិសទានឲ្យគេសពយ៉ាងឲ្យរបៀបម៉េចឲ្យគេបានឋានសួគ៌ឲ្យគេបានចេះឲ្យគេបានដឹងឲ្យគេបានការងារធ្វើឲ្យគេមានយសស័ក្តិតំណែងឲ្យគេដឹងគុណម៉ែឪឲ្យគេទៅនិព្វានពីព្រោះអីណែងរៀនសូត្របានធ្វើការងារនឹងដោយសារអីដោយសាររៀនចេញពីវត្តនៃករីវងមកអើកពីគេនៅករីវងនោះអញ្ចឹងបានយសស័ក្តិតំណែងដោយសាររៀនកពីគេនោះមកហើយខ្ញុំក៏ដែរអញ្ចឹងយើងអ្នកឲ្យហោះហើយគេនឹងពីដើមខលខោចស្រាប់តែឥឡូវចេះដឹងគុណម៉ែគុណឪដោយសារអីដោយសាររៀនពីកពីយើងនឹងមកអញ្ចឹងយើងអ្នកឲ្យគេល្អហើយដល់គេបានឋានសួគ៌ឲ្យយើងអ្នកឲ្យឋានសួគ៌គេហើយដល់គេបាននិព្វានយើងអ្នកឲ្យនិព្វានគេអញ្ចឹងធម្មទាននឹងឲ្យបានគ្រប់មុខទាំងអស់អញ្ចឹងបានគាត់ខំកសាងជាបណ្ណាល័យផងឧបត្ថម្ភការសិក្សារៀនសូត្ររបស់ភិក្ខុសង្ឃអង្គសាមណេរផងនឹងឲ្យជាធម្មទានសម្រាប់ខ្លួនយើងចាប់ពីនេះតទៅមុខលែងលនិតលែងលងងឲ្យយំណាខ្ញុំកណាឆ្លោយប្រគេនប៉ុណ្ណេះសូមនិមន្តជ្រាប
ឆេកោឆេកោអនន្តុហៅថាអនន្តះសួរហើយអនន្តះហៅថាអនន្តអីចឹងទេឃើញថាស្ដាប់ទៅខ្ញុំកណាស្ដាប់ទៅអនន្តនឹងទៅអរ័យគ្មានទឹះគ្មានតែអីទេអីចឹងទេមិនមែនអនន្តះទេអនន្តតែម្ដងអីចឹងឃើញថាអស់លោកអ្នកម្ចាស់ទានប្រធានបុណ្យបានប្រុកកសាងឡើងសពគ្រប់ប្រការទាំងអស់កសាងទាំងឃ្លាំងកសាងទាំងមាសកសាងទាំងផ្ទះសបែកកន្លែងនៅសម្រាប់អនាគតជាតិអីចឹងឃើញថាបុណ្យកុសលនឹងផ្ដល់ឲ្យគាត់ទៅអនាគតជាតិនឹងបានសពគ្រប់ទាំងអស់មានទាំងយសស័ក្តិមានទាំងដៃជាមានទាំងទ្រព្យសម្បត្តិប្រកបទៅដោយសេចក្តីសុខអញ្ចឹងទេនៅក្នុងកម្ពីសតន13បច្ឆាវសានេសំល្មើទៅតាមកាលវេលាដែលបញ្ចប់នៅកម្ពីសតន13ហៅថាបសុក៏ប៉ុន្តែសូមអរាធនានិមន្តព្រះនាងកថាសូមបាទសូមនៅបាត់ម៉ែទៀតដែលតាមបាត់បរាពីដើមចាOh.
sốt ơi rừng đóng rồi hốt ôi nhóm tên ám mình cho hoài chọc ấy chăng tế khuyên thả châu tên đó bay đọc đi bay hâu thả bà đá bị thoa mà bay đọc bà đá bị thoa mà bay đọc à bị thoa mà bay đọc miên bà man cà bì tấu ở nọt đẹp sâu mà bà thần đi chú lai thì thom bay đọc miên pram pi cầm pi na ông mà cha sông ni môn chì đi xa thú pram pi và cầm pi nu cầm pi chua hào vây khla tư ở đàn đẹp sông ở rạch thần đi mua thom mà sang cả nệ mùi chmu vị phe mùi thiết tâu cả tha mùi bọc cả lạp ba nhạt mùi cả tha vọt thậu mùi dạ mà cạp mùi nâng mà ha bạc than mùi na ông mà cha sông chì đi ប្រាំពីរកំពីររាប់គ្រប់ទាំងអស់ព្រះអង្គសំដែងនៅឋានឯណាទៅអ្នកព្រះអង្គសំដែងប្រមាណថ្ងៃទើបចប់កំពីនេះសូមបារតនីព្រះអង្គសំដែងនៅឯតាវតឹងអស់90ថ្ងៃសូមជ្រាបបើតលពីអញ្ចឹងទៅអត់ដល់អ្នកឆ្លើយថាដល់90ថ្ងៃអញ្ចឹងអ្នកឆ្លើយមកមើល90ថ្ងៃក្នុងការ90ថ្ងៃក្នុងនៅឯណាទៅអ្នកសូមរតនីឆ្លើយ90ថ្ងៃនៅស្រុកមនុស្សបើយើងគិតទៅ3ខែណាអង្គម្ចាស់សូមជ្រាបអញ្ចឹង90ថ្ងៃហើយនឹង3ខែប្រហែលលោកគ្នាស្រុកមនុស្ស90ថ្ងៃយាយ3ខែបើហើយគ្នា90ថ្ងៃនៅឋានមនុស្សហើយចុះបើសំដែងរហូតដល់90ថ្ងៃអញ្ចឹងបងសំដែងនៅឋានមនុស្សឬក៏សំដែងនៅអាណាដល់ទៀងសូមឆ្លើយមើលសូមអរតនីដោយប្រគិនខាងដើមហើយព្រះអង្គសំដែងនៅឯតាវតឹងប៉ុន្តែឯតាវតឹងនោះរយៈពេលព្រះអង្គទៅនោះបើយើងគិតនៅក្នុងស្រុកមនុស្សហ្នឹង90ថ្ងៃបើយើងគិតជាខែ3ខែនិមន្តជ្រាបទេណាអង្គម្ចាស់សាធុជ្រាបាយអត់ដឹកកាយឆ្លើយមកពេញជា8ហើយចុះដល់ព្រះអង្គទៅសំដែងនឹងសំដែងប្រោសដល់តាណាដែរអត់ដឹកសូមរតនីប្រោសពមេតតាណាអង្គម្ចាស់សូមជ្រាបប្រោសពុទ្ធមេតតាអើយប្រោសពុទ្ធមេត្តានឹងព្រះអង្គទ្រង់សំដែងនៅឋានឯណាទៀតសូមរតនីព្រះអង្គទ្រង់សំដែងនៅឯឋានតាវតឹងសូមនិមន្តជ្រាបសំដែងនៅឋានតាវតឹងអើយចុះកាយពុទ្ធមេត្តានឹងកើតនៅឯដុសសត្វហេតុអីបានជាព្រះអង្គទៅសំដែងនៅឋានតាវតឹងអីចឹងហើយមិនបានជួបទៅអត់អណត្តអ្នកសូមឆ្លើយមកមើលសូមរតនីទីអីចឹងមែនញោមណោះពមេតដាននៅឯដោះសិតឯណោះទេហើយបើគង់ថាទៅសំដែងធေါ်ប្រោសពមេតដានមិនក៏មិនទៅឯដល់ទៅចាំបាច់ទៅកដាលផ្លូវត្រឹមតាវតឹងឲ្យមេតដាហើយមិនជួបទៅហើយក៏ឲ្យមេតដាមកហើយមិនក៏អញ្ចឹងហើយបើដូចម៉ែមកនៅឯក្រីវងហ្នឹងឲ្យយកមកហូបមកជូនមិនក៏មកឲ្យដល់រឿងនេះគឺអីចេះញាតញោមគេថាអ្នកស្ដាប់ព្រះអភិធម្មបានបន់មកជាហ៊ានមកអនណាញោមណាអញ្ចឹងញាតញោមមកតាំងពីខេត្តតកែវពីទីរួមខេត្តអីហ្នឹងកង់ឡានវិលមកជុំប៉ុនម៉ាណនហើយបើកង់ម៉ូតូវិលមកជុំម៉ាណនអ្នកដើរមកជំនៀនម៉ាណននិយាយតានៅឯភូមិដើរមកស្ដាប់ដោយគោរពគ្រាន់តែមកមិនទាន់ដល់ផងកាត់តាមជំនៀនមកហ្មងមកជំនៀនម៉ាណនមកជំនៀនម៉ាណនហើយបើមកពីអាមេរិកកាំងផងញោមរាប់មិនដឹងជារាប់អីទេតាមស្លាបយន្តហោះវិលមកជុំម៉ាណនដែរញោមណាហាបើអញ្ចឹងឲ្យព្រះមេត្តាចុះមកផងដើម្បីបានបុណ្យក្នុងការគោរពព្រះធម៌ហើយម្យ៉ាងទៀតកលែងតាវតឹងនឹងជាកលែងល្អមានបរិយាកាសស្លាស់មានរឿងរ៉ាវលំអច្រើនដែលគួរសម្ដែងនៅកលែងនោះបានជាព្រះអង្គសម្រេចថាសម្ដែងតំណងទៅណាអង្គម្ចាស់សូមជ្រាប